ពិធីប្រកាសតែងតាំងក្រុមប្រឹក្សាវិន័យព្រះមន្ត្រីសង្ឃស្រុកបាធាខេត្តកំពង់ចាមនៅរសៀលថ្ងៃច័ន្ទ9កើតខែស្រាបឆ្នាំកុលឯកសារពុទ្ធសករាជ2563នៅវត្តព្រះធំលង្កាកុសមារាមស្រុកបាធាយខេត្តកំពង់ចាមបានប្រារព្ធពិធីប្រកាសតែងតាំងក្រុមប្រឹក្សាវិន័យព្រះមន្ត្រីសង្ឃក្នុងស្រុកបាធាយខេត្តកំពង់ចាមចំនួន11អង្គដែលជាក្រុមការងារសម្រាប់ពិភាក្សាផ្ដល់យោបល់និងជួយការងារសាលាអនុគុណក្រុមអធិបតីភាពព្រះមុនីសោភ័ណ្ឌបាត់តាំងឆេងព្រះនាមមុនីព្រះមេគុណខេត្តកំពង់ចាមនិងលោកស្រីសុភ័ក្រប្រធានមន្ទីរធម្មការនិងសាសនាខេត្តអញ្ញាធោដែនដីព្រះសង្ឃលោកយាយលោកតានិងប្រជាប្រដ្ឋយ៉ាងច្រើនកកកតាមរបាយការណ៍ស្វាគមន៍របស់ព្រះមុនីវិសុទ្ធសលាំងព្រះអនុគុណស្រុកបាធាយនិងជាព្រះចៅអធិការវត្តព្រះធំលង្កាខុសសមារាមបានឲ្យដឹងថាស្រុកបាធាយមានវត្តសរុបចំនួន40វត្តគណៈមហានិកាយមានចំនួន37វត្តអាស្រម1ព្រះសង្ឃចំនួន727អង្គសាមណេរចំនួន594អង្គនិងវត្តគណៈធម្មយុត្តចំនួន3វត្តនិងអាស្រម1មានព្រះសង្ឃចំនួន83អង្គសាមណេរចំនួន70អង្គសរុបទាំងអស់ព្រះសង្ឃមានចំនួន801អង្គនិងសាមណេរចំនួន6661អង្គព្រះមុនីវិសុទ្ធសលាំងព្រះអនុគុណស្រុកបាធាយមានសង្ឃដីកាបញ្ជាក់ថាជួយគម្រិតផ្នែកខោវិន័យនៅក្នុងស្រុកបាធាយរបស់ស្មាហ្នឹងគឺថាកន្លងមកមន្ត្រីសង្ឃយើងមាន5អង្គរួចហើយស្រេចថាស្រេចប្រកបមែនអពន្ធតែវាអត់បានជួបជុំព្រះអង្គខ្លះទៅលោកមួនទៅក្រៅព្រះអង្គខ្លះទៅលោកបោះបង់ការងារចោលអញ្ចឹងមន្ត្រីសង្ឃយើងគឺនៅសល់តែ3អង្គទេដូច្នេះហើយបានជាបង្កើតក្រុមប្រសាវិន័យនេះឡើងគឺដើម្បីជួយទាំងសន្តិភាពនៅក្នុងស្រុកបាធាយបោះខ្មែរហ្នឹងទី1គឺជួយពង្រឹងផ្នែកខាងធម៌វិន័យនៅក្នុងស្រុករបស់ខ្លួនអមេការរីចម្រើនជាពិសេសសកលធនទៅលើវត្តអារាមនីមួយៗហ្នឹងដើម្បីឲ្យចារិកាជាអ្នកដឹកនាំគ្រប់គ្រងវត្តហ្នឹងគោរពបដិបត្តិនិងធម៌វិន័យហ្នឹងឲ្យបានល្អជាពិសេសទៅទៀតនោះគឺកូនចៅទៅនៅក្រមវត្តរបស់ព្រះអង្គហ្នឹងហើយហើយទី2បង្កើតក្រមប្រសាវិន័យនេះឡើងគឺសម្រាប់ជំនួយនិងជួយដល់សាលានុពន្ធដើម្បីជួយដោះស្រាយរាល់បញ្ហាឬក៏អធិការដែលកើតមានឡើងនៅក្នុងស្រុកដែលកើតឡើងនោះគឺបានព្រះអង្គក្រុមប្រសាវិន័យនឹងហើយដើម្បីជួយបើថាពាក់ព័ន្ធនឹងធម៌វិន័យឬក៏ពាក់ព័ន្ធនឹងច្បាប់សង្គមនោះគឺថាយើងនិមន្តនឹងអញ្ជើញមកដើម្បីប្រឹក្សានិងពិភាក្សាដោះស្រាយដើម្បីរកផ្លូវដោះស្រាយទៅតាមទៅណាមួយដើម្បីឲ្យសមស្របទៅតាមច្បាប់របស់រដ្ឋផងនឹងឲ្យត្រូវទៅតាមពុទ្ធវិន័យនៅក្នុងពុទ្ធសាសនារបស់យើងផងនេះគោលបំណងធំដែលបង្កើតក្រមប្រសាវិន័យហ្នឹងប្រឡងមកដូចជាលោកបានដឹងហើយថាអតិកោដែលកើតមានឡើងនៅក្នុងពុទ្ធសាសនារបស់យើងនេះមិនសំដៅតែស្រុកបាធាយមួយទេហើយជាពិសេសទៀតសម័យបច្ចុប្បន្ននេះគឺថាពពព័ន្ធប្រសង់អាឡៃជីមួយចំនួនជាពិសេសគឺប្រសង់ដែលคล้ายคล้ายនឹងតែម្ដងទីច្រើននឹងស្អប់ថ្ងៃហ្នឹងកลายคล้ายហ្នឹងគឺសបងជាពហ្នឹងវាថោកដល់វាថោកកลายคล้ายហ្នឹងវាសម័យឥឡូវហ្នឹងមកលៀង150,000ឬក៏មកលៀង450,000អញ្ចឹងទៅពួកជុំខលខោចអីអញ្ចឹងទៅជាការឃើញ
កន្លែងខ្លះក៏ទៅលួចចេញពីវត្តកន្លែងខ្លះក៏តែខ្លួនឯងចឹងមកតែតែចឹងមកយកមកក្រងយកមកប្រាក់អីប្រឡំដើរបាន់បាតដើររែងគៀសបកអាណាធិបតីទៅធ្វើឲ្យប្រាក់ពាន់ដល់ប្រពន្ធខូចតម្លៃដល់ប្រពន្ធសាសនារបស់យើងដូច្នេះបានជាអាត្មាបង្កើតក្រមសាវិន័យនេះឡើងដើម្បីជួយទប់ស្កាត់ពាក់ព័ន្ធនឹងប្រសងខោខូចនឹងឯងគឺគូបំងគឺមានតែប៉ុណ្្នឹងព្រះសង្ឃព្រះធរណរៈគ្រប់ព្រះអង្គទីគោរពសក្ការៈទីខេត្តកំពង់ចាមឲ្យឡើងជាក្រុមពិគ្រោះឲ្យឡើងជាក្រុមពិគ្រោះវិន័យនៃសាលានុគមសុខបន្ទាយបន្ថែមបន្ទាប់ពីព្រះគ្រូចន្ទធារោជាសំណាងព្រះលេខាផ្ទាល់ព្រះមេគុណខេត្តនឹងជាទីប្រឹក្សាសំណាក់យៈមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបានអានសេចក្តីសម្រេចស្តីពីការតែងតាំងមន្ត្រីសង្ឃនៃសាលាអនុគុណស្រុកបាធាយរួចមកព្រះមនីសោភ័ណ្ឌបតតាំងឆេងមានធរដេកាដល់ព្រះចៅអធិការមន្ត្រីសង្ឃនិងគណៈកម្មការអាចារ្យវត្តទាំងអស់សូមចូលរួមអនុវត្តបដិបត្តិឲ្យខ្ជាប់ខ្ជួនក្នុងការបំពេញកាតព្វកិច្ចជាស្រ័យបន់សម្រាប់ពុទ្ធបរិស័ទទូទៅពីព្រោះថាព្រះពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋព្រះមេគុណខេត្តកំពង់ចាមមានធរដេកាបន្តថាមន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់ត្រូវចលនាព្រះពុទ្ធសាសនាឲ្យចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការទប់ស្កាត់គ្រឿងញៀននិងបង្កលក្ខណៈឲ្យមានការគោរពចរាចរណ៍ក្នុងសង្គមខ្មែរតាមរយៈការបញ្ជ្រាបព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធមានការសម្ដែងព្រះធម៌ទេសនាការអប់រំសិស្សតាមសាលារៀននិងធ្វើការអប់រំតាមសហគមន៍ដើម្បីកាត់បន្ថយជាអតិបរមានៅភាពវិនាសអន្តរាយដោយសារអតិពលគ្រឿងញៀននិងគ្រោះថ្នាក់ចរាចរណ៍ព្រមទាំងត្រូវបន្តកែតម្រង់វិស័យពុទ្ធសិក្សាគ្រប់កម្រិតដែលជាឆ្អឹងខ្នងរឹងមាំរបស់ព្រះពុទ្ធសាសនាផងដែរលោកស្រីសុភ័ក្រប្រធានមន្ទីរធម្មការនិងសាសនាក៏បានក្រើនរំលឹកទៅដល់ចៅអធិការគ្រប់វត្តអារាមត្រូវត្រូវត្រង់នៅត្រៃសិក្ខាសិលសមាធិបញ្ញាឲ្យបរិសុទ្ធដើម្បីញ៉ាំងសទ្ធាជ្រះថ្លាចំពោះពុទ្ធបរិស័ទទន្ទឹមនឹងនោះដែរព្រះសង្ឃត្រូវពង្រឹងនិងបំពេញទូនីតិលើការងារអប់រំនិងបណ្ដុះបណ្ដាលស្មារតីគោរពសិលធម៌ព្រះពុទ្ធសាសនាគុណធម៌សុជីវធម៌និងចរិយាធម៌ល្អប្រសើរដោយឡែកព្រះចៅអធិការវត្តទាំងអស់ត្រូវបន្តយកចិត្តទុកដាក់រៀបចំវត្តអារាមឲ្យបានស័ក្តិសមជាអារាមគួរជាទីជ្រះថ្លាជាទីគោរពបូជាជាទីបដិបត្តិធម៌វិន័យជាទីអប់រំសីលធម៌និងជាទីរមណីយដ្ឋានទេសចរបែបសាសនាក្នុងនោះត្រូវរៀបចំឲ្យមានអនាម័យខ្ពស់ការពារធនធានធម្មជាតិអភិរក្សសំណង់បុរាណដើម្បីលើកកម្ពស់វិស័យវប្បធម៌ទេសចរនិងបរិស្ថានសង្គមដែលស្របតាមព្រះវិន័យនិងការរីចម្រើនរបស់ពុទ្ធសាសនាផងដែរ